នេះគឺជាស្រូវសែនក្អប់01ដែលយើងបានទុកវាឲ្យដុះមួសាថ្មីដោយមិនបានព្រោះពូជថ្មីអីទេអញ្ចឹងសម្រាប់ស្រូវនេះដែរអាយុកាលវាបើគិតទៅវាចិត្តបាន2ខែហើយយើងទឹមតែបានមកបាចជីលើកទី1ពួកអីដោយសារតាយើងក្របបានបាញ់ថ្នាំស្មៅពីភ្លៀងរហូតដូច្នេះហើយយើងក៏ពជាពេលក្នុងការបាញ់ស្មៅអញ្ចឹងក្រោយពីពជាពេលទៅយើងនឹងហួសពេលក្នុងការបាញ់ស្មៅហើយស្មៅធំខ្លាំងរហូតដល់ស្មៅខ្លះអាចផ្កាហើយយើងបានបាញ់រយៈពេលនេះគឺ1សប្តាហ៍ហើយអញ្ចឹងស្រូវរបស់យើងវាចាប់ផ្ដើមឡើងមកមានពណ៌ក្រហមនៅខាងចុងហើយយើងអាចមើលសភាពស្មៅបានគឺស្មើជាមួយនឹងស្រូវដែលបន្លំគ្នាមើលទៅមិនដឹងថាស្មើប្រមាណភាគរយស្រូវប្រមាណភាគរយទេហើយដំណាក់កាលនេះស្មៅគឺយើងអាចបាញ់សម្រាប់បានទេទោះបីជាថ្នាំនឹងមកពីក្រុមហ៊ុនណាដែលមានកម្រិតខ្លាំងប៉ុណ្ណាក៏មិនអាចបាញ់ស្មៅសម្រាប់បានដែរព្រោះស្មៅរបស់យើងវាចូលបើយើងនិយាយទៅវាចូលជាវ័យចាស់ជរាខ្លះអាចមានផ្កាហើយអញ្ចឹងហើយគឺថ្នាំមិនអាចធ្វើអីវាបានទេការដែលយើងបាញ់ស្មៅមានប្រសិទ្ធភាពគឺយើងតតែយើងបាញ់នៅស្រូវឬស្មៅយើងគឺនៅទូចតែពេលវាធំបែបនេះហើយយើងមិនអាចប្រើថ្នាំសម្រាប់កម្ចាត់បានទេចឹងហើយអានេះគឺជាកំហុសខុសឆ្គងមួយនៅក្នុងការធ្វើស្រូវមួនេះចឹងយើងចាំមើលទាំងអស់គ្នាតើទិន្នផលយើងវានឹងបានប៉ុណ្ណានៅពេលដែលយើងទុកពូជបែបនេះហើយបើគិតទៅតើវាស័ក្តិសមជាមួយនឹងការចំណាយទាំងលុយក្នុងការដាក់ជីនិងបាញ់ថ្នាំហើយនឹងចំណាយពេលវេលាសម្រាប់ធ្វើដែរអត់បើប្រៀបធៀបជាមួយនឹងយើងព្រោះថ្មីមែនតើទៅដែលខ្ញុំសម្រេចចិត្តថាវាទុកវាមួហ្នឹងដោយសារតាពេលដែលយើងភ្ជួរកោះសាមកគឺស្រូវដុះមើលមកគឺដុះពេញមកដូចតែយើងសាបព្រោះថ្មីអញ្ចឹងហើយបានខ្ញុំសម្រេចចិត្តថាយើងសាឡបងក្នុងការទុកឲ្យវាមួហ្នឹងតើទិន្នផលវាយ៉ាងនឹងយ៉ាងម៉េចដែរអញ្ចឹងណាហើយនេះគឺសភាពស្មៅយើងអាចនិយាយបានថាចូលកំមុំចាស់ស្មៅវាដើមធំជាងស្រូវទៀតហើយយើងបាជីនេះគឺតែបាជីវគ្គលូតលាស់ទេអញ្ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ